ទីក្រុងកែព្រាមបានថាសុភីពេលទស្សនីមិនដែលចិត្តណាវាលពងខ្សាញ់សុភីរៀបឆាតឆាយសាមត់អនឡាយឆាយអត់ត្រាជុំនោបរិសុទ្ធសមុទ្រខ្មែរអង្គុយជុំគ្នាក្នុងបន្ទប់តូចចង្អៀតមួយធ្វើពីឥដ្ឋដំបូលប្រក់សង្កសីដែលទើបសាងសង់រួចបានប្រមាណ 40% ក្រុមអ្នកសង្កេតការបោះឆ្នោតជាសខាកម្មគណៈបក្សសង្គ្រោះជាតិខេត្តកែបបានត្រង់ត្រាប់ស្ដាប់គ្រូបញ្ញុលដើម្បីក្រិតជញ្ជក់យកចំណេះដឹងជំរុញឲ្យប្រជាពលរដ្ឋបានទៅចុះឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី29វិច្ឆិកាឆ្នាំ2016ខាងមុខដើម្បីឲ្យប្រជាពលរដ្ឋបានទៅចុះឈ្មោះបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឲ្យបានច្រើននៅអាណត្តិទី4នេះគណៈបក្សសង្គ្រោះជាតិបានបង្កើតក្រុមការងារចំពោះកិច្ចនៅទូទាំងឃុំសង្កាត់នៃខេត្តកែបដែលក្រុមនេះមានតួនាទីជំរុញឲ្យប្រជាពលរដ្ឋទៅធ្វើអត្តសញ្ញាណប័ណ្ណពន្យល់ប្រជាពលរដ្ឋឲ្យទៅចុះឈ្មោះបោះឆ្នោតដើម្បីមានសិទ្ធិបោះឆ្នោតនិងសម្របសម្រួលឯកសារផ្សេងៗពាក់ព័ន្ធទៅនឹងកិច្ចការបោះឆ្នោតនៅថ្នាក់មូលដ្ឋានក្នុងបុព្វហេតុផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋបានចូលរួមសម្រេចវាសនាជាតិនិងអនាគតរបស់ខ្លួនដោយសន្តិវិធីគ្រងដោយសម្លៀកបំពាក់ខោខ្មៅអាវឆ្នោតខ្មៅសសុខលាដៃវែងសម្បល់ខ្មៅស្រអែមដុសពុកចង្ការស្ដាងស្ដាងលោកចូកុសលក្នុងវ័យ24ឆ្នាំជាគ្រូបង្គោលក្នុងចំណោមគ្រូបង្គោលពីរអ្នកផ្សេងទៀតជាបរិសុទ្ធថ្លែងថាភ្នាក់ងារសង្កេតការបោះឆ្នោតជាសខាកម្មក្រោយពីបញ្ចប់វគ្គបណ្ដុះបណ្ដាលពួកគេមានតួនាទីនិងកាតព្វកិច្ចឃ្លាំមើលការចុះឈ្មោះបោះឆ្នោតនិងផ្ទៀងផ្ទាត់ឯកសារផ្សេងៗរបស់ប្រជាពលរដ្ឋនៅពេលចុះឈ្មោះបោះឆ្នោតថាតើការចុះឈ្មោះនោះបានអនុវត្តទៅតាមនីតិវិធីច្បាប់ឬយ៉ាងណានោះពួកគាត់នឹងមានកាតព្វកិច្ចសំខាន់ក្នុងការទៅឃ្លាំមើលក្នុងការសង្កេតការមើលតើការចុះឈ្មោះនឹងអនុវត្តដល់កម្រិតណាហើយមានការលួចបន្លំដែរទេហើយការចុះឈ្មោះរបស់ប្រជាពលរដ្ឋនឹងតើត្រឹមត្រូវដែរទេអានេះគឺជាចំណុចដែលអ្នកងារសង្កេតការរបស់ពួកយើងនឹងគឺត្រូវមានភារកិច្ចចាំបាច់បំផុតគឺទៀងទាត់មើលឈ្មោះរបស់ប្រជាពលរដ្ឋនឹងតើពួកគាត់បានចុះឈ្មោះរបស់គ្នាហើយនៅក្នុងសម្លៀកបំពាក់ចម្រុះពណ៌បែបកសិករក្រុមសខាកម្មខេត្តកែបជាបរិសុទ្ធនិងស្ត្រីខ្លះមានកូនតូច3ជាប់នឹងខ្លួនផងបានចោលភ្នែកស្ដាប់គ្រូបញ្ញុលជាមួយនឹងសិល្បៈបង្រៀនដោយជក់ចិត្តបំផុតរបស់គ្រូបង្គោលយ៉ាងពេលហ្នឹងហើយយើងទៅតបធ្វើការតបបានយល់ហើយទៅតបបានទៅពីអាគេចេញអាតប9ហ្នឹងណាតបពីតាមហ្នឹងតែឯងប្រហែលអាយុមិនខុសទេតែតាញ៉ាំតាមខុសអញ្ចឹងណាចូលស្គាល់អស់អូខេមកចាំឲ្យចាំពីរបស់នេះហ្នឹងហើយអញ្ចឹងមកនេះថាវាធ្វើលើអញ្ចឹងចំនួន3ច្បាប់វាដឹងតោះគេធ្វើ4ច្បាប់ដឹងតោះនៅពេលណាដឹងតោះមកនេះថានៅពេលដែលបတ်វិជ្ជាឈ្មោះដំបូងគេធ្វើចំនួនណាបាទបងទេមកបងបាទអូខេមិនដឹងពីតោះយើងធ្វើ4ច្បាប់ថាស្លូពីចំរើនទាំងថ្មកាមានអ្វីមិនល្អចោះចំណែកអ្នកក្រជួនក៏ឲ្យគ្នាក្នុងវ័យប្រមាណ760ឆ្នាំគ្រប់ដោយសម្លៀកបំពាក់អាវជឿតដៃខ្លីពណ៌បៃតងលោកគីមគុងមកពីឃុំពងទឹកស្រុកដំណាក់ចង្អើខេត្តកែបដែលចាត់ពងចង់ឲ្យមានការផ្លាស់ប្ដូរឋានៈដឹកនាំជាតិជាវិជ្ជមានតាមរយៈការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះបានសន្យាថាក្រោយពីបញ្ចប់វគ្គបណ្ដុះបណ្ដាលនេះទៅលោកនឹងយកចំណេះដឹងទាំងអស់នេះទៅផ្សព្វផ្សាយដល់ប្រជាពលរដ្ឋនៅមូលដ្ឋានបន្តពិសេសគៀងកប្រជាពលរដ្ឋដែលមានសិទ្ធិបោះឆ្នោតនិងពន្យល់ពីឯកសារពាក់ព័ន្ធសម្រាប់បម្រើការឲ្យចុះឈ្មោះបោះឆ្នោតចំណេះដឹងដែលខ្ញុំទទួលបាននេះគឺខ្ញុំមិនលាក់ទុកទេខ្ញុំត្រូវតែបង្ហាត់បង្រៀនពលរដ្ឋឲ្យគាត់ស្វែងយល់ពីការងារបោះឆ្នោតតាមនីតិវិធីការចុះឈ្មោះបោះឆ្នោតនៅក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីឯកសារសំខាន់សម្រាប់បម្រើការចុះឈ្មោះបោះឆ្នោតរួមមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ3ប្រភេទសញ្ញាទុនរឹងគ្មានឈីបឬរឹងមានឈីបដោយឡែកអ្នកដែលគ្មានអត្តសញ្ញាណប័ណ្ណដូចជាព្រះសង្ឃអ្នកទើបតែគ្រប់អាយុធ្វើមិនទាន់បាត់ឬខូច
អ្នកអាចគ្រាន់តែបំពេញនៅលក្ខខណ្ឌមួយចំនួនដូចជាឯកសារបញ្ជាក់កំណើតសម្បត្តិកំណើតសេចក្តីចម្លងបញ្ជាក់កំណើតសៀវភៅគ្រួសារច្បាប់ដើមមានរូបថត 3x4 ពីសัญลักษณ์និងស័ក្តិសិទ្ធិដែលរស់នៅក្នុងឃុំសង្កាត់ករណីដែលមានអត្តសញ្ញាណប័ណ្ណនៅស្រុកកំណើតផ្សេងប៉ុន្តែចង់បោះឆ្នោតនៅកន្លែងដែលស្នាក់នៅបច្ចុប្បន្នច្បាប់តម្រូវឲ្យអ្នកចុះឈ្មោះបោះឆ្នោតត្រូវតែធ្វើលិខិតបញ្ជាក់ទីលំនៅនិងនាំស័ក្តិសិទ្ធិមួយរូបដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតនៅទីនោះក្នុងឱកាសបើកវគ្គបណ្ដុះបណ្ដាលលោកលន់ផុនប្រធានក្រុមការងារគណៈបក្សសង្គ្រោះជាតិខេត្តកែបថ្លែងថាការបោះឆ្នោតមានសារៈសំខាន់ណាស់ទាំងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតជ្រើសតាំងសមាជិកសភាព្រោះការបោះឆ្នោតនេះហើយអាចធ្វើឲ្យប្រជាពលរដ្ឋផ្លាស់ប្ដូរសេដ្ឋកិច្ចគ្រួសារដោយលោកបានផ្ដាំផ្ញើដល់បេក្ខជនឈរឈ្មោះដែលជាក្រុមប្រឹក្សាឃុំសង្កាត់ទាំងអស់យ៉ាងដូចនេះថាការបោះឆ្នោតនាំឲ្យប្រទេសយើងផ្លាស់ប្ដូរសេដ្ឋកិច្ចជីវភាពគ្រួសាររបស់យើងក៏ថាបោះឆ្នោតអង្គការនេះឯងខ្ជិលកាលណាខ្ជិលណាស់បងប្អូនអត់ខ្លាចបានទេខ្ញុំឡើងភ័យខ្លាចមេឃុំមេឃុំមកពលាដល់ហើយយើងចង់យើងផ្លាស់ប្ដូរយើងចង់ធ្វើមេឃុំនោះទេជារៀបឆាតខេត្តកែបគឺជាខេត្តដ៏ទូចមួយមានស្រុកមួយនិងក្រុងមួយមាន5ឃុំសង្កាត់នឹងមានភូមិចំនួន18ហើយមានចំនួនកៅអីអ្នកតំណាងរាស្ត្រត្រឹមតែមួយអាសនៈប៉ុណ្ណោះរីឯមណ្ឌលបោះឆ្នោតវិញមានចំនួន63ការិយាល័យគណៈបក្សសង្គ្រោះជាតិបានត្រៀមភ្នាក់ងារសង្កេតការទាំងភ្នាក់ងារពេញសិទ្ធិនិងភ្នាក់ងារបម្រុងនៅក្នុងការិយាល័យនីមួយនីមួយរួចជាស្រេចដែលមានចំនួនភ្នាក់ងារសង្កេតការសរុបចំនួន106នាក់នៅទូទាំងខេត្តកែបខ្ញុំទុំរនដំក្រៀមក្រំអរ៉ា